ទូរទស្សនិកជនយើងមើលពីការគ្រប់គ្រងគម្រោងព្រៃជីកហ្វូណនដេជោវិញគាត់សម្គាល់ដែរថាមកដល់ពេលនេះនៅតែមានប្រជាពលរដ្ឋខ្មែរចេញវីដេអូជាបន្តបន្ទាប់ខ្លះក៏ដូរ profile Facebook របស់ខ្លួនប្រកាសពីការគ្រប់គ្រងយ៉ាងឃ្លាវខ្លាលើគម្រោងព្រៃជីកហ្វូណនដេជោខណៈដែលគម្រោងនេះនឹងចំណាយថវិកាជិត 2,000 លានដុល្លារអាចនឹងបើកការដ្ឋានសាងសង់នៅចុងឆ្នាំ2024ឬក៏យូរបំផុតត្រឹមដើមឆ្នាំ2025បើទោះជាគ្មានជំនួយពីបរទេសក៏កម្ពុជានឹងខិតខំធ្វើយ៉ាងណាឲ្យគម្រោងនេះសម្រេចឲ្យទាល់តែបានការប្រកាសគ្រប់គ្រងដល់ការអនុវត្តគម្រោងព្រៃជីកហ្វូណនដេជោពីសំណាក់ប្រជាពលរដ្ឋគ្រប់ទិសទីគឺពួកគាត់បានមើលឃើញពីអត្ថប្រយោជន៍ដ៏សំខាន់ហើយការចេញសារជាបន្តបន្ទាប់នេះទាំងប្រជាពលរដ្ឋមន្ត្រីរាជការបុគ្គលិកគ្រប់នៅក្នុងប្រទេសកម្ពុជានៅគ្រប់វិស័យអាជ្ញាធរមូលដ្ឋានក្តីបានចេញនៅវីដេអូជាបន្តបន្ទាប់ហើយប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសក៏ដូចគ្នាក៏បានចេញនៅវីដេអូគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងព្រៃជីកហ្វូណនដេជោនេះសូមតែទស្សនាពីការលើកឡើងរបស់ពួកគាត់ដូចតទៅយើងខ្ញុំទាំងអស់គ្នាជាថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃរដ្ឋបាលឃុំក្រគូស្រុកស្វាយជ្រុងខេត្តស្វាយរៀងសូមធ្វើការគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងផ្លូវនីវាចរព្រៃជីកហ្វូណនដេជោដែលជាគម្រោងប្រវត្តិសាស្ត្រលើកទី1ក្នុងវិស័យដឹកជញ្ជូនផ្លូវទឹករបស់កម្ពុជាក្នុងការតភ្ជាប់ពីទន្លេទៅសមុទ្រតាមរយៈគម្រោងព្រៃជីកនេះវានឹងផ្តល់ផលប្រយោជន៍ជាច្រើនសម្រាប់សេដ្ឋកិច្ចកម្ពុជានិងសម្រាប់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋទៅថ្ងៃខាងមុខសូមអរគុណយើងខ្ញុំទាំងអស់គ្នាជាមន្ត្រីរាជការនៃរដ្ឋបាលស្រុកបន្ទាយខេត្តកែវសូមគោរពគាំទ្រពេញទំហឹងគម្រោងព្រៃជីកហ្វូណនដេជោសូមបញ្ជាក់ដែរថាគម្រោងព្រៃជីកហ្វូណនដេជោនឹងតភ្ជាប់ផ្លូវទឹករវាងទន្លេទៅកាន់សមុទ្រកម្ពុជាដោយឆ្លងកាត់ខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតខេត្តកែបប្រវែង180គីឡូម៉ែត្រព្រៃជីកនេះនឹងផ្ដល់អត្ថប្រយោជន៍ដល់មហាសាលដល់ប្រទេសកម្ពុជាជាពិសេសវិស័យដឹកជញ្ជូនដូចជាកាត់បន្ថយតម្លៃកាត់បន្ថយពេលវេលាចម្ងាយការខូចខាតផ្លូវថ្នល់ការកកស្ទះចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍ក៏ដូចជាកាត់បន្ថយនីតិវិធីសម្រាប់នាវានិងបែបបទក្នុងការឆ្លងកាត់ទំនិញពីកម្ពុជាទៅសមុទ្រការបង្កើតតំបន់ពាណិជ្ជកម្មតំបន់សេដ្ឋកិច្ចពិសេសការអភិវឌ្ឍផែនរណបថ្មីជាច្រើនការពង្រីកនៅតំបន់អភិវឌ្ឍកសិកម្មធារាសាស្ត្រវារីវប្បកម្មទេសចរជួយរំដោះទឹកជំនន់ក្នុងរដូវវស្សាជួយបង្កើនផលត្រីទឹកសាបនៅតាមព្រែកអចលនទ្រព្យនិងការវិនិយោគផ្សេងៗជាច្រើនទៀតនិយាយជារួមគម្រោងព្រែកជីកហ្វូណនដេជោនេះគឺជាគម្រោងដែលបំរើផលប្រយោជន៍ជាតិដ៏ធំធេងជាពិសេសគឺផ្នែកសេដ្ឋកិច្ចសង្គមនៅកម្ពុជា។